សួរបងប្អូនទាំងអស់គ្នាថ្ងៃនេះនឹងផងដែរនឹងខ្ញុំមកបង្ហាញរបៀបខគោចាគ្រឿងផ្សំមានដូចជាចាមានសាច់គោចំនួន1 គីឡូសាច់គោខ្ញុំយកសាច់កន្លែងកពួនជើងបានខទៅឆ្ងាញ់ទឹកត្រីប្រេងខ្យងអំបិលចាំអំបិលប្រើអំបិលម៉ត់អំបិលក្រួសក៏បានណាទឹកមកមានម្ទេសផ្លោកយកអាក្រៀមយកទៅត្រាំទឹកហើយយើងយកវាទៅច្រាំមានខ្ទឹមសខ្ទឹមក្រហមផ្កាច័ន្ទគ្រឿងការីដាក់ពីកញ្ចប់តូចអានេះគ្រឿងសាច់ទេដាក់មួយកញ្ចប់ធំនេះស្ករក្រហមទុកដាក់ពេលយើងឆាជាមួយសាច់ចានេះចំពោះគ្រឿងកាត់ឆ្អាបនិងបន្លែបន្តបន្សំផ្សេងចានេះគឺស្លឹកក្រូចមើមរំដេងគល់ត្រីចាំម្ទេសនេះដាក់ដើម្បីឲ្យមានសោភ័ណភាពហើយមានជីក្រហមជីមកណាហើយសាឡាត់ហើយនឹងការ៉ុតចាចំពោះសាច់គោពេលយើងហាន់កុំឲ្យហាន់ធំពេកកុំឲ្យតូចពេកណាគឺម្ដុំប៉ុណ្ណឹងល្មមចាខ្ទឹមសយើងត្រូវច្រាំវាឲ្យម៉ត់ដែរណាដំវាសិនចាដាក់ឆ្នាំងហើយយើងចាក់ប្រេងឆាចូលបន្តិចណាចាយើងម្លេងផ្កាច័ន្ទហ្នឹងសិនណាតែចំពោះបងប្អូនគាត់រកឆ្អែមបានអាចដាក់ឆ្អែមមួយមុខទៀតក៏បានដែរតែនេះខ្ញុំរកបានដាក់ផ្កាច័ន្ទតោះមកយើងម្លេងខ្ទឹមសខ្ទឹមក្រហមចូលណាមកដាក់ម្ទេសហមណាដាក់ស្ករក្រហមចាស្ករក្រហមដាក់រៀងច្រើនបន្តិចណាព្រោះអីខគោវាត្រូវមានរសជាតិផ្អែមដាក់គ្រឿងក្រូចម្ទេសនិងគល់ត្រីដើម្បីកាត់ឆ្អាបសាច់គោឈ្ងុយយើងដាក់គ្រឿងសាច់ទេនឹងចូលណាបញ្ចប់ ចាចំពោះទឹកត្រីនេះដាក់ចំនួន
5 lực rìa chạy đi chế trong đã ở pi sụp rìa tồi như thế xoay trường phế cha preng cho mà con vậy cả lọc nữa tao mà krưng cái dương hai đã cho thế nào thì mình phần chuối tao mới dương chạm sơ cô cho tới chanh cô thì bỏ nó cũng toàn đã tật á mua here ở bên chanh tật cái sợi cô nó ở riêng con chồng nhân tham tật chạp tập thì nó như crop đổ về tới nó cha là lấy ở sạch mấy người chanh chẹp tật ấy nó còn nó dân ai vậy cô mớ là đi khơi đây tham tật bàn tham bịt vỏ xem thấy nhưng rùm ngoa về tục hồ tật phơi và tật cana tật về đấy những ai tham chết bàn á và sạch toàn phơi á chả là này sạch cố về thôi ban 80% rồi dương đã gọt trâu đó đã gọt trâu đó con bói cô bị muốn nó nhỏ bạn đậm bói chạy đậm về này tới này mà phần nắng cô nhưng chăm đậm bói tới sạch sạch hay dương câu cùng đồ bị hô ta là gọt hay năng ở sạch cô nó về khơi cho năng tiện đấy cho bác bốn cao về đồng ngõ thì dạy về pi màu cả lá tờ về phơi đóរៀបចំចានសាឡាត់ដាក់ចាននោះយើងដេកចូលទៅបងប្អូននេះរៀបរយហើយណាចាឥឡូវយកទៅហូបជាមួយនំប៉័ងក៏បានគុយទាវក៏បានចេះដាក់នំប៉័ងឆ្អើវាស្រួយទៅញ៉ាំជាមួយខគោវាឆ្ងាញ់ចាំបងប្អូននេះខគោរបស់នាងខ្ញុំរៀបរយហើយនេះនំប៉័ងយើងជ្រលក់ជាមួយខគោទៅគឺវាឆ្ងាញ់អាចជ្រលក់បានដូចការីទៅ
លក់សាច់វាហើយនឹងការ៉ុតខ្ញុំអត់រសជាតិឆ្ងាញ់មែនទេបងប្អូនអាចសាកធ្វើរបស់ធ្វើតាមនឹងខ្ញុំបានណាគឺឆ្ងាញ់ហើយក៏សូមអរគុណបងប្អូនផងដែរដែលតាមដានទស្សនារាល់វីដេអូរបស់ខ្ញុំហើយបងប្អូនកុំភ្លេចចុច Subscribe ផងណាដើម្បីទទួលបាននូវវីដេអូថ្មីៗបន្ត